ងអស់គ្នាចាឱកាសថ្ងៃនេះពេកចាសូមគុណលោកទីរដ្ឋយន្តចាសូមធ្វើការឡាយបង្ហាញនៅប្រភេទរដ្ឋយន្តចាតាកូម៉ាចាឆ្នាំ2006អូតូកាពីតាស់ចាជូនដល់ពុកម៉ែបងប្អូនបានទស្សនាហើយចំពោះរថយន្តនេះវិញចាគេដាក់លក់នៅក្នុងតម្លៃចា22,500ណាពុកម៉ែបងប្អូនចាខ្ចីស្អាតមែនទែនចាចាឥឡូវពុកម៉ែបងប្អូនយើងមកទស្សនាប្រជុំតួរថយន្តទាំងអស់គ្នាចាហើយចំពោះពុកម៉ែបងប្អូនចាដែលស្រឡាញ់ចូលចិត្តចារថយន្តតាកូម៉ាចាកុំភ្លេចជួយ share ទាំងអស់គ្នាផងចាដើម្បីចែករំលែកព័ត៌មានអំពីរថយន្តនេះបានទៅដល់ពុកម៉ែបងប្អូនយើងដែលគាត់កំពុងតែស្វែងរកចារថយន្តតាកូម៉ាចាអូតូកាពីតាឆ្នាំ2006ចាជាប្រភេទឡានស្អាតចាហើយចំពោះរថយន្តនៅក្លៀននេះខ្ញុំចាគឺមានការធានាជូនត្រឹមត្រូវចាធានាមិនកាត់តមិនស្ងោបដោពណ៌ហើយធានាទៅលើម៉ាស៊ីននិងប្រអប់លេខរយៈពេល1ខែពេញខែទៀតចាហើយចំពោះបងប្អូនចង់បងរំលោះចាឃ្លាំងនេះខ្ញុំក៏មានសេវាកម្មបងរំលោះចា25ខែត្រង់តែម្ដងចាហើយលក្ខខណ្ឌនៃការបងរំលោះចាគឺងាយមែនទែនចាមិនត្រូវការទ្រព្យបញ្ចាំទេចាគឺត្រូវការតែឯកសារគូពីរតែប៉ុណ្ណោះចាចាព័ត៌មានលម្អិតចាពុកម៉ែបងប្អូនអាចទំនាក់ទំនងមកលេខទូរស័ព្ទចាទាំង3ប្រព័ន្ធរបស់អ្នកខ្ញុំតោះចាឬមួយក៏ពុកម៉ែបងប្អូនចាអាចឆាតមកចាអាចឆាតមកពេលយើងខ្ញុំតោះតែម្ដងចាថ្មីស្អាតចាតារាថាពុកម៉ែបងប្អូនអញ្ជើញមកមើលពិតជាមិនខុសបំណងទេសត្វតែជាប្រភេទប្រត់យើងតែមានគុណភាពចានិងតម្លៃសមរម្យចាចាហើយពុកម៉ែបងប្អូនដែលបានទស្សនានៅវីដេអូមួយនេះចាកុំភ្លេចជួយ share ទាំងអស់គ្នាផងចាចាស្អាតមែនទែនតែឥឡូវយើងទៅមើលបាតក្រោមទាំងអស់គ្នាណាពុកម៉ែបងប្អូនចាចាបងប្អូនជួយមើលចាបាតក្រោមចាសាច់ខ្លែងខ្ចៅខ្ចប់ចាគឺអត់មានធ្វើអីទេចាគឺសំឡងដើមតែម្ដងចាជួយ
ឬគ្រប់គ្រងពីពេករបស់យើងខ្ញុំចាហើយបើមានទេពេចអីខុសឆ្គងចាសូមពុកម៉ែបងប្អូនទាំងអស់គ្នាចាថាតៃអភ័យទោសផងចានេះខ្ញុំក៏អរគុណច្រើនចាសូមជម្រាបលា